រឿងរ៉ាវប្រវត្តិសាស្ត្រខ្មែរនៃលួងព្រះស្ដេចកលពុទ្ធសករាជ2052មិនដូចជាខ្លារត់ចេញពីត្រង់អញ្ចឹងតាមចាប់ពីឲ្យបានឯងទៅទឹកបោនោះចោះឯងទាំងអញទាំងឯងជាឆ្នាំផ្ទុះឡើងនៅសង្គ្រាមផ្ទៃក្នុងដតឃុំនៃអាណាចក្រខ្មែរអំណាចត្រូវបានខាត់ចែកជាពីរវាសនាប្រទេសជាតិត្រូវបានកំណត់ដោយសង្គ្រាមរូបរួមជាតិនិងលោកបំបត្តិការបែងចែកបណ្ណៈបានបង្កើតឡើងដែលជាជាប្រវត្តិសាស្ត្រខ្មែររឿងលួងព្រះស្ដេចកូនចាប់ពីចាប់ពីថ្ងៃទី18សីហា2017គ្រប់រោងភាពយន្តទាំងអស់